าตึงบะเพยยบนึ่งมาเตรอมតែខ្លួននឹងមិនចាញ់គេឡើយឆ្នាំនេះស៊ីដាក់គេហើយស្រីស្អាតក្នុងភូមិគឺខ្ញុំឲ្យតែថ្ងៃបងឯងថាមកមែនណាខ្ញុំសុកចិត្តថឹកចាំហើយងាប់បងឯងមកខ្ញុំសង្វឹងល្មមហើយចង់និយាយចេះតែខ្ញុំសង្វឹងពីរក៏អត់ព្រមដែរណាតប5មិនព្រមខានជួបបងយូចង់ផ្លិចបងហើអូនយំបងមិនលឺពេលអូនឈឺបងមិនអើពើបងមិនយកភ្នែកមើលគឺបងធ្វើឲ្យអូនឈឺចាប់ចង់ប្រាប់ថានៅចាំទូបីជាឆ្នាំក៏អូននៅចាំបានដែរព្រមនៅអូនស្នេហ៍ការូបនេះមែនមិនមែនណាងាត់ថងងាត់ថងងាត់ថងងាត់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 ចាំដៃណៃខោខោភីណារ៉ាអេងពីថឹងដែរពេលបែបនេះទីធ្វើໄປមិនផ្លើតួផ្ដោយអារម្មណ៍តួឯងជីងជីងឆឹងខ្លួនក្រជ័យលើគេមកជាគ្នាយ៉ាអេឡូធ្វើជាស៊ីនៅផ្ទះស៊ីបាយជាមួយនឹងពងទាចេញមកក្រៅបង្អួតស្រីចង់ស៊ីសុទ្ធសាច់ងារមកឆ្លើងគ្រួសារមានរឿងអីបន្តិចសិតតែខខ្លួនពឹងបងជូនទៅផ្ទះអ្នកអ្នករកអូផ្លេចថាឯងមានអាចអាចែមហ
ៅអានោះវាមកផងមិនក៏មកតឯងតិចលោវាអន់ចិត្តវាហែកដិតសម្លាប់ខ្លួនអាចោលមកស្ទៀតនោះក៏វាអួតក្អេងក្អាងដល់ពេលដែលគេវាយប្រហារអានោះបាជើងចងាងមកបានត្រឹមតែព្រុសដូចកែអាណាថាកិនខ្លួនឯងខ្លាំងហើយណាមីស្រីបាអាចឆ្ងល់ក្នុងខ្លួនងាយណាស់ពីចាំគេមិនបានធ្វើអីខ្ញុំទេគេគ្មានស្រមអាណាម៉ៃនឹងឯងអស់សាច់មែនមិនបានដេកជាមួយមនុស្សប្រុសព្រោះតើអត់មានស្រម